Real Madrid ចេញមុខច្រានចោលពាក់ព័ន្ធទៅនឹងការនាំយកគ្រូថ្មីនៅតែមានការជជែកវែកញែកជាច្រើនទាក់ទងទៅនឹងអនាគតរបស់ Zinedine Zidane នៅឯក្លឹប Real Madrid ក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះហើយក៏មានសារព័ត៌មានជាច្រើនបានលើកឡើងអំពីបេក្ខភាពគ្រូបង្វឹកថ្មីផងដែរប្រសិនបើគ្រូបង្វឹកសញ្ជាតិបារាំងរូបនេះសម្រេចចិត្តចាកចេញមែនជាស្ដែងថ្មីថ្មីនេះមានរបាយការណ៍ជាច្រើនបង្ហាញថាលោក Zidane បានប្រាប់ទៅកាន់កីឡាករនៅក្នុងក្រុមថាគាត់នឹងសម្រេចចិត្តចាកចេញពីក្លឹបក្រោយបញ្ចប់រដូវកាលនេះចំពេលដែលក្រុម Real Madrid ក៏បានទាក់ទងទៅកាន់លោកអាលីគីរួចទៅហើយដើម្បីយកមកចំនួនដំណែងមួយនេះតែយ៉ាងណាមិញក៏ដោយយើងទៅតាមការឲ្យដឹងពីមូដូឌីពូទីវ៉ូបានបង្ហាញថាក្រុមរៀលម៉ាឌ្រីតបានបដិសេធភ្លាមៗជំវិញព័ត៌មានដែលបានបង្ហាញថាពួកគេកំពុងតែផ្ដល់ជូននៅសំណើប្រមាណទឹកប្រាក់ចំនួន10លាននៅក្នុងមួយឆ្នាំជូនដល់លោកគ្រូដែលជាអតីតគ្រូបង្វឹករបស់ក្រុមជូវិនទូសអាលីគីនៅក្នុងការនាំយកគាត់មកកាត់ទឹកដីអេស្ប៉ាញគួរបញ្ជាក់ផងថាបច្ចុប្បន្នគ្រូបង្វឹកសញ្ជាតិអ៊ីតាលីខាងលើគឺមិនទាន់ទទួលបានការងារថ្មីនៅឡើយទេចាប់តាំងពីគាត់ត្រូវបានសម្រេចចិត្តដែលចេញពីក្រុមជូវិនទូសកាលពីឆ្នាំ2019មកបន្ទាប់ពីបានជួយឲ្យពួកគេបានឈ្នះពានរង្វាន់លីកនៅក្នុងរដូវកាលនោះផងដែរក្លឹបគីឡូធ្ងន់នៅអេស្ប៉ាញតេតូនទៅកាន់ហារីកេនក្លឹបនេះមានបន FC បាសេឡូណាត្រូវបានគេរាយការណ៍ថាបានតេតូនទៅកាន់ខ្សែប្រយុទ្ធហារីកេនដើម្បីចែកចូវយករូបគេទៅលេងនៅក្នុងទឹកដីខេមនូនេះដំណាច់រដូវកាលនេះព័ត៌មាននៃការចែកចេញរបស់ប្រធានក្រុមជម្រើសជាតិអង់គ្លេសរូបនេះពីក្លឹបមွန်ក្នុងមីថតថ្នាក់ហតស្ប៉ាបានទូឡើងធ្វើឲ្យបណ្ដាក្លឹបធំៗនៅអឺរ៉ុបដូចជា Manchester United Manchester City នាំគ្នាដាក់សំណើទិញយករូបគេហើយបាសេឡូណាក៏ជាក្លឹបមួយនៅក្នុងចំណោមនោះផងដែរបាសេឡូណាចង់បានកេនមកពង្រឹងតំបន់ប្រយុទ្ធស្រួយរបស់ខ្លួនព្រោះរដូវកាលនេះក្លឹបនេះបានត្រឹមតែឈ្នះពានកូប៉ាដូរ៉េតែមួយកូតម្យ៉ាងទៀតក្លឹបក៏ចង់យកគេមកជំនួសតំណែងរបស់លូវីសស្វារ៉េសដែលចាក់ចេញទៅលេងនៅក្លឹបអេតម៉ាឌ្រីតកាលពីពេលកន្លងទៅអឺលីងហាឡានក៏ស្ថិតនៅក្នុងរ៉ាដារបស់ក្លឹបយកនៅក្នុងតំបន់កាតាឡានមួយនេះផងដែរក៏ប៉ុន្តែគេគួរតែមានតម្លៃខ្លួនទៀបជាងទៅវាស័ក្តិសមសម្រាប់ស្ថានភាពហេរ៉ៃវត្ថុរបស់ក្លឹបក្រៅពីគេក្លឹបបាសេឡូណាក៏ចង់នាំយកកីឡាករចំនួនថ្មីមួយចំនួនផងដែរដូចជាសូជីអូអាឃ្វីរ៉ូមេមភីសឌីផេអេរីកកាស៊ីនិងវិឆ្នាដាំផងដែរលោកសោនិង Bruno Fernandes ទទួលបានពានរង្វាន់បុគ្គលរៀងរៀងខ្លួនអ្វីដែលបាត់តែរដូវកាលមិនទាន់ចប់សពគ្រប់ប្តីក៏ប៉ុន្តែក្លឹបបៃសាច់ក្រហម Manchester United ដែលធានាបានកៅអី Top 4ហើយនោះក៏បានប្រកាសរួចហើយជាស្រេចនៅអ្នកដែលបានឈ្នះពានរង្វាន់កីឡាករល្អបំផុតប្រចាំក្លឹបដែលទទួលស្គាល់ពីក្លឹបនិងទទួលស្គាល់ពីអ្នកគ្រប់គ្រងពានរង្វាន់ក្លឹប Player of the Year ដែលក្លឹបគឺជាអ្នកសម្រេចគឺបានទៅលើខ្សែការពារស្លាប់ឆ្វេងលោកសដោយពានបកុលនេះកាលពីរដូវកាលមុនបានទៅលើកីឡាករ Anthony Martial រីឯពានរង្វាន់កីឡាករល្អដែលបោះឆ្នោតដោយអ្នកគ្រប់គ្រងគឺបានទៅលើខ្សែបម្រើ Bruno Fernandes ដោយពានបកុលនេះកាលពីរដូវកាលមុនគឺធ្លាប់ធ្លាក់ដល់ដៃកីឡាករសញ្ជាតិប៉ូទីហ្គាល់រូបនេះដូចគ្នាសម្រាប់ពានរង្វាន់ដែលសម្រាប់ចេញពីក្លឹបក៏ដូចជាអ្នកគ្រប់គ្រងពីមិត្តរួមក្រុមទាំងមូលក៏ត្រូវបានវ៉ាន់ឌីសាកាដែលជាអ្នកចូលរួមបោះឆ្នោតមួយរូបបាននិយាយថាខ្ញុំផ្ដល់សម្លេងគ្រប់គ្រងរបស់ខ្ញុំឲ្យទៅកាន់លោកសតែខ្ញុំគិតថាប្រ៊ូណូក៏គេធ្វើបានល្អផងដែរតែសម្រាប់លោកសគេធ្វើបានល្អបំផុតសម្រាប់ខ្ញុំព្រោះគេក៏បានជំរុញឲ្យខ្ញុំមានការប្រកួតប្រជែងដើម្បីទទួលបានលទ្ធផលល្អជាមួយគ្នាSuarez និង Messi នៅតែជាមិត្តសម្លាញ់នឹងគ្នាការឃ្លាតឆ្ងាយមិនបានបង្ហាញអំពីឧបសគ្គសម្រាប់មិត្តភាពរបស់ Luis Suarez និង Lionel Messi នោះទេខណៈដែលអ្នកទាំងពីរបានទៅញ៉ាំអាហារមួយកន្លែងជាមួយគ្នានៅក្នុងរដ្ឋធានីរបស់អេស្ប៉ាញកាលពីថ្ងៃអង្គារកន្លងទៅបាសេឡូណាបានអនុញ្ញាតឲ្យ Suarez ចាក់ចេញកាលពីរដូវក្តៅមុនក៏ប៉ុន្តែក្រុមនេះមានបនគឺមិនអាចឈ្នះពានរង្វាន់នៅក្នុងក្របខ័ណ្ឌ La Liga បានឡើយហើយក្លឹបថ្មីរបស់ខ្សែប្រយុទ្ធសញ្ជាតិ UERO រូបនេះអាចនឹងធ្វើរឿងនេះបានដោយសល់ត្រឹមតែមួយប្រកួតទៀតតែប៉ុណ្ណោះដើម្បីបញ្ចប់រដូវកាលវាទំនងជាមិត្តសម្លាញ់មួយគូនេះនឹងពិភាក្សាគ្នាអំពីបញ្ហាតូចមួយពីជើងឯកលីកដែលគ្មានអ្វីដែលគួរឲ្យឆ្ងល់នោះទេមេស៊ីនឹងសង្ឃឹមថាអេតម៉ាឌ្រីតនឹងឈ្នះពានរង្វាន់ឡាលីហ្កាជាជាងឃើញគូសត្រូវស្លាប់រស់ក្លឹបរៀលម៉ាឌ្រីតជាអ្នកឈ្នះចំនួនវិញMbappe គិតរឿងសបាយចិត្តសំខាន់ជាងលុយកីឡាករ Kylian Mbappe រូបគេផ្ទាល់គឺមិនដែលមានការភ្ញាក់ផ្អើលចំពោះខ្លួនឯងដែលបានក្លាយជាកីឡាករដែលមានតម្លៃថ្លៃជាងគេបំផុតនៅក្នុងវិស័យបាល់ទាត់នោះទេគួររំលឹកផងថា Mbappe បានផ្ទេចេញពីក្លឹប Monaco មកកាន់ក្រុម Paris នៅក្នុងឆ្នាំ2017ហើយនៅពេលនោះរូបគេបានក្លាយជាកីឡាករដែលមានតម្លៃខ្លួនផ្ទេចេញថ្លៃខ្ពស់ជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រក៏ប៉ុន្តែការចាយលុយដ៏ច្រើនមហាសាលរបស់ PSG ក៏មិនមែនជារឿងខុសបំណងផងដែរដោយខ្សែប្រយុទ្ធរូបនេះបានជួយឲ្យក្រុម
Paris ទទួលបានជោគជ័យជាមួយនឹងពានរង្វាន់ជាច្រើនយ៉ាងណាមិញក្រោយចៃពេលស្នាក់នៅទឹកដីនៃក្រុម Paris បានរយៈពេល4រដូវកាលមកនេះ Mbappe គឺនឹងផុតកងត្រាជាមួយនឹងក្រុម Paris នេះរដូវក្តៅខាងមុខនេះហើយក៏ប៉ុន្តែមកទល់ពេលនេះគេមិនទាន់បានបន្តកងត្រាថ្មីនៅឡើយទេស្របពេលជាមួយគ្នានេះក៏មានដំណឹងលេចឮផងថាខ្សែប្រយុទ្ធវ័យក្មេងរូបនេះចង់ផ្លាស់ប្ដូរទៅកាន់ត្រនំថ្មីផងដែរខណៈដែលក្លឹប Real Madrid គឺជាគោលដៅធំបំផុតសម្រាប់ការផ្ទេចេញរបស់ Mbappe ថ្លែងនៅក្នុងកិច្ចសម្ភាសជាមួយនឹងកាសែតនៅក្នុងស្រុក TF1 ខ្សែប្រយុទ្ធរបស់ក្រុម Paris បាននិយាយយ៉ាងដូចនេះថាវាមិនស្ថិតទៅលើខ្ញុំទាំងស្រុងនោះទេលុយក៏មិនមែនជាដំណោះស្រាយផងដែរហើយខ្ញុំក៏មិនគិតពីវានោះទេខ្ញុំរីករាយជាមួយនឹងអ្វីដែលខ្ញុំធ្វើជារៀងរាល់ថ្ងៃហើយខ្ញុំនឹងថាខ្ញុំពិតជាសំណាងណាស់តែគ្រប់យ៉ាងខ្ញុំចង់ធ្វើដើម្បីទទួលបានជ័យជំនះខ្ញុំរីករាយជាមួយនឹងជីវិតរបស់ខ្ញុំពេលខ្លះខ្ញុំចង់បានភាពស្ងប់ស្ងាត់មួយវាតែងតែមានរឿងវិជ្ជមាននិងរឿងអវិជ្ជមានខ្លះជាមិនខានទេក៏ប៉ុន្តែខ្ញុំគឺសប្បាយចិត្តអ្នកចាំទីល្អប្រចាំរដូវកាលបានទៅលើកីឡាករ Man City Eduard Mendy ដែលបានផ្ទេទៅចូលរួមជាមួយនឹងក្រុមតៅខៀវ Chelsea កាលពីរដូវកាល 2020-2021 គេពីតែនឹងអាចឈ្នះពានរង្វាន់ស្រោមដៃមាសក្នុងនាមជាអ្នកចាំទីល្អបំផុតប្រចាំរដូវកាលលីគកំពូលអង់គ្លេសតែក្រោយពីធ្វើឲ្យក្លឹបរបូតក្របាល់ទល់ជាមួយនឹងក្រុម Leicester City ពានបុគ្គលនោះក៏សម្រេចធ្លាក់ទៅដល់ដៃអ្នកផ្សេងទៅវិញនោះគឺជាគូប្រជែង Anderson Mares ដែលជាអ្នកចាំទីវ័យ27ឆ្នាំដោយអ្នកចាំទីវ័យ27ឆ្នាំរូបនេះបានឈ្នះរង្វាន់ស្រោមដៃមាសនេះ2ឆ្នាំជាប់គ្នាពលគឺរដូវកាល 2020-2021 គេសង្គ្រោះបាល់ clean sheet បានចំនួន18លើកហើយអាស៊ីបាន1លើកធៀបនឹង Mendy ធ្វើបានចំនួន17លើកទេទេជារួមរបស់អ្នកចាំទីសញ្ជាតិប្រេស៊ីលគេសង្គ្រោះបាល់សរុបរហូតដល់ទៅ63លើកប៉ះបាល់បានចំនួន 1,198 ដងនិងបញ្ជូនបាល់ចេញពីជើងរហូតដល់ទៅ900ដងនៅក្នុងការប្រកួតកិត្តិកម្មជុំទី37គួរបញ្ជាក់ផងដែរថា Edison គឺជាអ្នកចាំទីដំបូងបន្ទាប់ពីចូហាតនៅក្នុងក្លឹប Man City ដែរអាចឈ្នះពានរង្វាន់ Golden Glove ចំនួន2លើកនៅក្នុងការជួយជើងឲ្យក្លាបកន្លងមកហាធ្លាប់ឈ្នះពានរង្វាន់មួយនេះនៅក្នុងឆ្នាំ2010និង2013Mbappe បង្ហោះសារអបអរសាទរដល់ Benzema ថ្មីៗនេះខ្សែប្រយុទ្ធក៏រីម Benzema ត្រូវបានគ្រូបង្វឹកជម្រើសជាតិបារាំងលោក Didier Deschamps ក៏ហៅឲ្យចូលជម្រើសជាតិវិញជាលើកដំបូងចាប់តាំងពីឆ្នាំ2015មកដើម្បីត្រៀមប្រកួតនៃពានរង្វាន់ UERO 2020នៅក្នុងពេលដ៏ខ្លីខាងមុខនេះហើយមិនតែប៉ុណ្ណោះវាប្រហែលជារឿងដ៏រំភើបមួយសម្រាប់អ្នកគ្រប់គ្រងបាល់ទាត់ជាច្រើនជាពិសេសអ្នកគ្រប់គ្រងរបស់ក្រុមអធិរាជសរ Real Madrid តែម្ដងដែលតែងតែចង់ឃើញខ្សែប្រយុទ្ធវ័យ33ឆ្នាំរូបនេះចាប់ដៃគូលេងជាមួយនឹងកីឡាករ Kylian Mbappe នៅលើលានប្រកួតលើពីនេះទៅទៀតក្រោយពីប្រកាសជាផ្លូវការពីការវើត្រឡប់របស់តារាឆ្នើមរបស់ក្រុម Real Madrid មិនទាន់បានប៉ុន្មានផង Mbappe ស្រាប់តែបានប្រើប្រាស់បណ្ដាញសង្គម Instagram ផ្លូវការរបស់ខ្លួនដើម្បីឆ្លើយតបទៅនឹងព័ត៌មានភ្លាមៗនេះក៏ដូចជាបានចែករំលែកពីអារម្មណ៍រំភើបរបស់ខ្លួនថែមទៀតផងជាស្ដែងខ្សែប្រយុទ្ធវ័យ21ឆ្នាំបានបង្ហោះរូបភាពមួយសញ្ញាដែលជារូបរបស់គេជាមួយនឹង Benzema គ្រងឈុតជម្រើសជាតិបារាំងកំពុងតែអបអរក្របបាល់ជាមួយគ្នាគួរបញ្ជាក់ផងថា Benzema និង Mbappe មិនធ្លាប់បានចាប់ដៃគូនៅលើទីលានជាមួយនឹងគ្នាកាលពីមុនមកនោះទេខណៈដែលពួកគេបានត្រឹមតែជួបគ្នាក្នុងនាមជាគូប្រជែងតែប៉ុណ្ណោះនៅពេលដែល Real Madrid ប៉ះគ្នាជាមួយនឹង PSG នៅក្នុងពានរង្វាន់អឺរ៉ុបនាពេលកន្លងមកទូឆែលនិយាយដូចម្តេចខ្លះពេលសងសឹកបានសម្រេចកីឡាករក្រុមតៅខៀវ Chelsea បានឆ្លើយតបទៅនឹងការរំពឹងខ្ពស់របស់លោកធូម៉ាស ទូឆែលដែលបានយកជ័យជំនះ2ទល់នឹង1ទៅលើក្រុម Leicester City កាលពីពាក់កណ្ដាលសប្តាហ៍កន្លងទៅដោយអ្នកចាត់ការទូទៅរូបនេះបាននិយាយលើកសរសើរពីការលេងដ៏ល្អរបស់ពួកគេនៅលើទឹកដី Stamford Bridge ក្រុមតៅខៀវ Chelsea បានបរាជ័យវគ្គដាច់ប្រត់នៃពានរង្វាន់ FA Cup ក្រុមថ្មីជើងរបស់ក្រុមកញ្ជ្រោងខៀវប៉ុន្តែពួកគេអាចសងសឹកបានវិញបានសម្រេចដោយយកឈ្នះ2ទល់នឹង1នៅក្នុងក្របខ័ណ្ឌ Premier League ដែលធ្វើឲ្យលោកទូឆែលមានការពេញចិត្តយ៉ាងខ្លាំងអ្នកចាត់ការទូទៅសញ្ជាតិអាល្លឺម៉ង់បាននិយាយថាកាលពីថ្ងៃអាទិត្យយើងមានការប្រជែងក្រោយចប់ការប្រកួតហើយអ្នកបន្តពីទីនោះមកថ្ងៃនេះគឺជាអ្វីដែលយើងត្រូវការចាំបាច់បំផុតដែលលេងជាមួយនឹងធម្មពលខ្លាំងមានការវាយសម្រុកហើយក្រុមយើងធ្វើបានល្អខ្លាំងណាស់វាគឺជាការលេងដ៏ខ្លាំងក្លានិងជាការលេងដ៏ស័ក្តិសមបំផុតមួយផងដែរមានពេលសម្រាប់អបអរឡើយការងារយើងគឺមិនទាន់ចប់នៅឡើយទេនៅសល់ពីប្រកួតទៀតខ្ញុំពិតជាសប្បាយចិត្តណាស់ដែលយើងលេងនៅមុខអ្នកគ្រប់គ្រងវាមានភាពខុសប្លែកគ្នាខ្លាំងនៅក្នុងថ្ងៃនេះយើងក៏ពីបានរងមមនឹងផ្ដល់ឱកាសបានច្រើនក៏ប៉ុន្តែរួចផុតដោយជ័យជំនះដ៏ស័ក្តិសមវាគឺជាការប្រកួតប្រជែងដ៏ខុសប្លែកមួយជាមួយនឹងអ្នកគ្រប់គ្រងបច្ចុប្បន្ន Chelsea បានរំកិលទៅកាន់លេខ3នៅក្នុងតារាង Premier League ដោយនៅសល់ការប្រកួតមួយទៀតតែប៉ុណ្ណោះមុនចប់រដូវកាលហើយពួកគេត្រូវការយកឈ្នះក្រុម Aston Villa ដើម្បីរក្សាតំណែង Top 4បន្ទាប់ពីចប់មួយប្រកួតចុងក្រោយនេះគឺក្រុមតូឃី Chelsea នឹងត្រូវធ្វើដំណើរទៅកាន់ប្រទេសប៉ូទុយហ្គាល់ដើម្បីចូលរួមការប្រកួតនៃពានរង្វាន់វគ្គផ្ដាច់ព្រ័ត្រ UEFA Champions League ជាមួយនឹងជើងឯកនៃក្របខ័ណ្ឌ Premier League ថ្មីថ្មោង Manchester City នៅថ្ងៃទី29ខែឧសភា
កីឡាករអាល្លឺម៉ង់មួយរូបទៀតហើយដកខ្លួនចេញពីពានរង្វាន់ UERO ប្រធានក្រុមរបស់ក្រុមបរិសេតដតម៉ាន់គឺកីឡាករម៉ាកូរីសបានធ្វើការប្រកាសថាខ្លួននឹងមិនអាចចូលរួមជាមួយនឹងក្រុមជម្រើសជាតិអាល្លឺម៉ង់បាននោះទេសម្រាប់ការប្រកួតពានរង្វាន់ UEFA UERO 2020នេះរដូវក្តៅខាងមុខនេះជាក់ស្ដែងបន្ទាប់ពីអ្នកចាំទី Thirstigen របស់ក្រុមបាសេឡូណាបានប្រកាសដកខ្លួនចេញកាលពីពេលថ្មីៗដោយសារតែបញ្ហារបួសពេលនេះម៉ាកូរីសគឺជាកីឡាករទី2ដែលបានដកខ្លួនចេញពីក្រុមរបស់គ្រូបង្វឹកចុះជាងលោកផងដែរយ៉ាងណាក៏ដោយកីឡាករវ័យ31ឆ្នាំរូបនេះបានបញ្ជាក់ថាការសម្រេចចិត្តដកខ្លួនចេញនេះគឺដើម្បីទុកពេលវេលាសម្រាប់ព្យាបាលរបួសរបស់គេឲ្យជាសះស្បើយខណៈនឹងត្រូវធ្វើឲ្យគេខកខាននៅក្នុងការជួយជម្រើសជាតិរបស់ខ្លួននៅក្នុងការប្រកួតពានរង្វាន់ UERO 2020ដែលនឹងត្រូវប្រព្រឹត្តឡើងនៅថ្ងៃទី11ខែមិថុនារហូតដល់ថ្ងៃទី11ខែកក្កដាមិនតែប៉ុណ្ណោះម៉ាកូរីសក៏បានសរសេរនៅលើបណ្ដាញសង្គម Instagram របស់ខ្លួនផងដែរថាបន្ទាប់ពីមានភាពស្មុគស្មាញនិងកម្លាំងធ្លាក់ចោលខ្ញុំបានសម្រេចចិត្តរួមគ្នាជាមួយនឹងគ្រូបង្វឹកជម្រើសជាតិអាល្លឺម៉ង់លោកចុះជាលោកថានឹងមិនចូលរួមការប្រកួតនៃពានរង្វាន់ European Championship នោះឡើយ Cavani ចាឈ្មោះនៅក្នុងកំណត់ត្រាដកកម្រមួយ Edison Cavani អាចារ្យឈ្មោះរបស់ខ្លួននៅក្នុងកំណត់ត្រាដកកម្រមួយរបស់ក្រុម Manchester United បន្ទាប់ពីអាចរកក្របាល់បញ្ចូលទីទៅលើក្រុម Fulham នៅក្នុងការប្រកួតក្របខ័ណ្ឌ Premier League កាលពីពាក់កណ្ដាលសប្ដាហ៍កន្លងទៅក៏ប៉ុន្តែយ៉ាងណាក៏ដោយក្របាល់នេះគឺមិនអាចជួយឲ្យក្រុមបៃសាច់ក្រហមយកបាន3ពិន្ទុពីក្រុមដែលត្រូវកាត់ចោលនេះបានឡើយជាក់ស្ដែងខ្សែប្រយោជន៍សញ្ជាតិ Uruguay ដែលទើបតែបានបន្តកង់ត្រាថ្មីរបស់ខ្លួនកាលពីសប្ដាហ៍មុនកន្លងទៅបានសុទ្ធបញ្ចូលទីក្របាល់យ៉ាងអស្ចារ្យពីចម្ងាយប្រមាណជា40ម៉ែត្រដើម្បីបើកការនាំមុខទៅលើក្រុមភ្នៀវនៅឯទឹកដីត្រាហ្វតនៅចំពោះមុខអ្នកគ្រប់គ្រងរបស់ខ្លួនហើយយ៉ាងណាមិញបើទោះបីជាទទួលបានលទ្ធផលមិនគាត់ប្រសើរក៏ដោយក៏ប៉ុន្តែក្របាល់ទី10របស់កាវ៉ានីនៅក្នុងរដូវកាលនេះបានធ្វើឲ្យរូបគេខ្លាចជាកីឡាករទី3របស់ក្រុម Manchester United ដែលអាចសូត្រចំនួនក្របាល់បានប៉ុណ្ណេះសម្រាប់រដូវកាលដំបូងរបស់ខ្លួននៅក្នុងវ័យ33ឆ្នាំឬច្រើនជាងនេះមិនតែប៉ុណ្ណោះកាវ៉ានីក៏បានដើរតាមគន្លងអតីតមិត្តរួមក្រុមរបស់គ្រូបង្វឹកអូលីគនេសសៀគឺលោក Teddy Sheringham ដែលគាត់ធ្លាប់ធ្វើបានកាលពីរដូវកាល2002-2001នឹងខ្សែប្រយោជន៍ស្លាតានអ៊ីប្រាហ៊ីមវិកដែលធ្លាប់រកក្របាល់បាននៅក្នុងចំនួនដូចគ្នានេះកាលពីរដូវកាល 2016-2017